សារាចរណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីវិធានការបង្ការនិងទប់ស្កាត់ការរាតត្បាតនៃជំងឺ COVID-19 នៅក្នុងឱកាសឈប់សម្រាកក្នុងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិពីថ្ងៃពុធ3កើតខែពិសាខឆ្នាំឆ្លូវតោស័កពុទ្ធសករាជ2564ដល់ថ្ងៃសុក្រ5កើតខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2021ក្នុងគោលបំណងធានាការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសណ្ដាប់ធ្នាប់សាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់នៃការឆ្លងរាលដាលជំងឺនេះចំពោះវិស័យសង្គមគិច្ចនិងសេដ្ឋកិច្ចជាតិនៅក្នុងបរិការដែលព្រឹត្តិការណ៍សហគមន៍20កុម្ភៈ2021នៃការឆ្លងរាលដាលជំងឺ COVID-19 នៅមិនទាន់មានភាពធូរស្រាលនៅឡើយរាជរដ្ឋាភិបាលសូមណែនាំដល់ក្រសួងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងអំពាវនាវដល់សាធារណជនទូទាំងប្រទេសត្រូវយកចិត្តទុកដាក់គោរពនិងអនុវត្តប្រកបដោយភាពម្ចាស់ការស្មារតីភ្ញាក់រលឹកនិងការទទួលខុសត្រូវខ្ពស់នៅសារាចរណែនាំលេខ01សរណណចុះថ្ងៃទី21ខែមីនាឆ្នាំ2021ស្ដីពីការឈប់សម្រាកក្នុងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិពីថ្ងៃពុធ3កើតខែពិសាខឆ្នាំឆ្លូវតោស័កពុទ្ធសករាជ2564ដល់ថ្ងៃសុក្រ5កើតខែពិសាខឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2021នឹងវិធានការបង្ការនិងទប់ស្កាត់ការរាតត្បាតនៃជំងឺ COVID-19 នៅក្នុងឱកាសឈប់សម្រាកនេះដោយផ្ដោតការយកចិត្តទុកដាក់ជាពិសេសលើបណ្ដាវិធានការលំអិតបន្ថែមដូចខាងក្រោម1ក្រសួងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវចាត់វិធានការចាំបាច់នានាសម្ដៅគ្រប់គ្រងនិងធានាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានល្អប្រសើរព្រមទាំងធានានូវការគោរពនិងអនុវត្តវិធានការសុខាភិបាលបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ដោយម៉ត់ចត់និងខ្ជាប់ខ្ជួនអនុលោមតាមបទបញ្ញត្តិច្បាប់និងលិខិតបទដ្ឋានជាធរមានទាំងនៅក្នុងការគ្រប់គ្រងចរាចរណ៍ការដឹកជញ្ជូនមនុស្សនិងការធ្វើដំណើរឆ្លងកាត់រាជធានីខេត្តនិងទាំងតាមទីតាំងសាធារណៈនានាពិសេសនៅតាមបណ្ដាវត្តអារាមរមណីយដ្ឋាននិងទីតាំងផ្សេងទៀតដែលអាចមានសភាពអ៊ូអរនិងមានមនុស្សជួបជុំគ្នាក្នុងចំនួនច្រើន2សាធារណជនគ្រប់រូបទាំងអស់ត្រូវចូលរួមអនុវត្តនូវវិធានការដូចខាងក្រោមទី1សូមនៅជួបជុំក្រុមគ្រួសារតាមគេហដ្ឋានរៀងៗខ្លួនជៀសវាងការធ្វើដំណើរចេញក្រៅផ្ទះដោយមិនចាំបាច់និងជៀសវាងការធ្វើដំណើរមិនចាំបាច់ឆ្លងកាត់រាជធានីខេត្តទី2ជៀសវាងនៅការធ្វើដំណើរមិនចាំបាច់ទៅកាន់ឬចេញចូលតំបន់ឬទីកន្លែងដែលមានហានិភ័យខ្ពស់នៃការឆ្លងរាលដាលជំងឺ COVID-19 កំណត់ដោយក្រសួងសុខាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទី3ជៀសវាងនៅការរៀបចំពិធីផ្សេងៗរួមទាំងពិធីសាសនាផងឬការជួបជុំគ្នាទាំងឡាយណាដែលមានសភាពអ៊ូអរនិងមានមនុស្សចូលរួមច្រើននិងទី4អនុវត្តវិធានការ3ការពារនិង3កុំព្រមជាមួយនិងវិធានការសុខាភិបាលចាំបាច់ផ្សេងទៀតសម្ដៅបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ឲ្យបានខ្ជាប់ខ្ជួននិងគ្រប់គ្នាទី5រាជរដ្ឋាភិបាលសូមក្រើនរំលឹកនិងអំពាវនាវជាថ្មីម្ដងទៀតដល់ក្រុមហ៊ុននិងអាជីវករដឹកជញ្ជូនអ្នកដំណើរគ្រប់ប្រភេទមិនត្រូវដំឡើងថ្លៃសេវាដឹកជញ្ជូនអ្នកដំណើរឡើយនិងត្រូវយកចិត្តទុកដាក់អនុវត្តវិធានការសុខាភិបាលសម្ដៅបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ដោយម៉ត់ចត់និងខ្ជាប់ខ្ជួនចំពោះអ្នកដំណើរនៅលើយានយន្តរបស់ខ្លួនទទួលបានសារាចរណែនាំនេះគ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងសាធារណជនត្រូវចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃពុធ3រោចខែចែកឆ្នាំជូតតោស័កពុទ្ធសករាជ2564ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី31ខែមីនាឆ្នាំ2021នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសូមអរគុណ។